ទស្សនិកជនជាទីមេត្រីប៉ូលីសឥណ្ឌូនេស៊ីបានចាប់ខ្លួនជនជាតិចិនចំនួន88នាក់ពីបទឆោបបោកស្នេហាតាមអ៊ីនធឺណិតបន្ទាប់ពីទទួលបានព័ត៌មានពីក្រសួងសន្តិសុខរបស់ប្រទេសចិននេះគឺយោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃទី30ខែសីហាឆ្នាំ2023ប៉ូលីសឥណ្ឌូនេស៊ីបាននិយាយនៅថ្ងៃពុធនេះថាពួកគេបានចាប់ខ្លួនជនជាតិចិនចំនួន88នាក់ពីបទជាប់ពាក់ព័ន្ធក្នុងការលួចបន្លំតាមទូរស័ព្ទនិងការឆោបបោកស្នេហាតាមអ៊ីនធឺណិតបន្ទាប់ពីទទួលបានព័ត៌មានពីក្រសួងសន្តិសុខរបស់ប្រទេសចិននេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃទី30ខែសីហាឆ្នាំ2023អ្នកនំពាករបស់ប៉ូលីសកោះរីអៅលោកហ្សៅនីបេនត្រាអារ៉ាសាត់បាននិយាយថាជនសង្ស័យទាំង88នាក់ក្នុងនោះរួមមានទាំងស្ត្រី5នាក់ត្រូវបានចាប់ខ្លួននៅលើកោះបាតាំដែលមានព្រំប្រទល់ជាប់ប្រទេសសិង្ហបុរីពួកគេកំពុងប្រតិបត្តិការចេញពីហាងមួយនៅក្នុងតំបន់ឧស្សាហកម្មលោកអារ៉ាសាត់បាននិយាយថាប៉ូលីសជឿថាជនសង្ស័យគឺជាសមាជិកក្រុមឆោបបោកតាមទូរស័ព្ទនិងបោកប្រាស់ស្នេហាតាមអ៊ីនធឺណិតការស៊ើបអង្កេតបឋមបានបង្ហាញថាក្រុមក្មេងទំនើងនេះបានធ្វើសកម្មភាពតាំងពីដើមឆ្នាំដោយមានជនរងគ្រោះរាប់រយនាក់នៅក្នុងប្រទេសចិនប៉ុន្តែគេមិនទាន់ច្បាស់ថាប្រមូលបានលុយប៉ុន្មាននោះទេលោកអារ៉ាសាត់បានបន្ថែមថាប៉ូលីសឥណ្ឌូនេស៊ីកំពុងធ្វើការយ៉ាងជិតស្និទ្ធជាមួយមន្ត្រីអន្តោប្រវេសន៍និងក្រសួងសន្តិសុខសាធារណៈរបស់ប្រទេសចិនក្នុងការដោះស្រាយជាមួយជនសង្ស័យនិងបញ្ជាក់ថាតើមានជនជាតិឥណ្ឌូនេស៊ីណាម្នាក់ក្នុងចំណោមជនរងគ្រោះដែរឬទេ